ងកម្លាំងនគរបាលជាតិត្រូវបានចាត់ទុកថាជាចលករមួយដ៏សំខាន់ក្នុងការការពារបូរណភាពដែនដីការពារសុវត្ថិភាពប្រជាពលរដ្ឋថ្នាក់ដឹកនាំអ្នកវិនិយោគក៏ដូចជាកម្លាំងស្នូលមិនអាចខ្វះបានក្នុងការងារប្រចាំថ្ងៃរបស់សង្គមជាតិយ៉ាងណាមិញកងកម្លាំងនគរបាលខេត្តបន្ទាយមានជ័យបានចូលរួមបំពេញកាតព្វកិច្ចចំពោះមុខដ៏ច្រើនដើម្បីចូលរួមចំណែកការកសាងអភិវឌ្ឍព្រះរាជាណាចក្រកម្ពុជាក្នុងសុខសន្តិភាពកងកម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យក្រៅអំពីការថែរក្សាសុវត្ថិភាពស្ថេរភាពសណ្ដាប់ធ្នាប់សាធារណៈជូនដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានលើគ្រប់ភារកិច្ចថ្នាក់ដឹកនាំប្រគល់ជូនហើយនោះក៏ពិតជាបានរួមចំណែកយ៉ាងសំខាន់លើការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នៅក្នុងមូលដ្ឋានប្រកបដោយសុវត្ថិភាពព្រមជាមួយទំនួលខុសត្រូវក្នុងនាមជាកងកម្លាំងរបស់ជាតិនិងជាកូនចៅប្រជាពលរដ្ឋម្យ៉ាងទៀតដើម្បីចូលរួមទប់ស្កាត់ជំងឺ COVID-19 ក៏ដូចជាការអនុវត្តតាមអនុសាសន៍ដ៏ថ្លៃថ្លានៃប្រមុខរាជរដ្ឋាភិបាលកម្ពុជាលើការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ដ៏កាចសាហាវមួយនេះក៏ដោយទប់ស្កាត់បង្ក្រាបបទល្មើសលើគ្រប់រូបភាពទាំងនៅមូលដ្ឋានទាំងនៅតាមច្រកព្រំដែនជាមួយប្រទេសជិតខាងមន្ត្រីនគរបាលនៃស្នងការដ្ឋានខេត្តបន្ទាយមានជ័យបានបំពេញតួនាទីយ៉ាងសកម្មជាមួយស្ថាប័នពាក់ព័ន្ធដោយមិនប្រកាន់ពេលថ្ងៃភ្លៀងផ្គរពេលប្រលប់រាត្រីដោយធ្វើយ៉ាងណាត្រួតពិនិត្យដោយម៉ត់ចត់និងទំនួលខុសត្រូវដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 បង្ក្រាបបទល្មើសនានាលើគ្រប់រូបភាពសម្ដៅធ្វើយ៉ាងណាដោះស្រាយក្តីកង្វល់ប្រជាពលរដ្ឋអំពីបញ្ហាដ៏ស្មុគស្មាញនេះដោយមានការចង្អុលបង្ហាញរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនៃសវឿនអគ្គស្នងការនគរបាលជាតិស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យក្រោមការដឹកនាំដោយផ្ទាល់របស់ឯកឧត្តមសេនីយ៍តូសិតឡោះស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានបំពេញបេសកកម្មដោយឥតលក្ខខណ្ឌដើម្បីបម្រើសេចក្តីសុខជូនដល់ប្រជាពលរដ្ឋផ្តល់ភាពកក់ក្តៅមួយប្រកបដោយភាពជឿជាក់ក្នុងការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នៅតាមតំបន់ស្មុគស្មាញតំបន់ប្រឈមមុខនៃការចល័តឆ្លងដែនរបស់ប្រជាពលរដ្ឋនៅតាមបណ្ដាច្រកទ្វារព្រំដែននៃខេត្តបន្ទាយមានជ័យផងដែររីករាលដាលជំងឺ COVID របស់កងកម្លាំងនគរបាលខេត្តបន្ទាយមានជ័យនៅក្នុងមូលដ្ឋានគឺយើងបានអនុវត្តយ៉ាងខ្ជាប់ខ្ជួនទៅតាមប្រសាសន៍ណែនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែនដែលលោកជាប្រមុខដឹកនាំគឺថាយើងបានអនុវត្តយ៉ាងម៉ឺងម៉ាត់ហើយនឹងយកចិត្តទុកដាក់ខ្ពស់បំផុតទន្ទឹមនឹងដែរក៏យើងបានគោរពប្រណិប័តរាល់បទបញ្ជាដែលបានដាក់ចេញដោយសម្ដេចកាឡាហុនសុខខេងឧបនាយករដ្ឋមន្ត្រីរដ្ឋរេនសុមហាផ្ទៃនិងផែនការដីណែនាំរបស់គិស្នងការនគរបាលជាតិដែលមានឯកឧត្តមនាយឧត្តមសេនីយ៍សតិបណ្ឌិតមេតសវឿនជាងនេះទៅទៀតនោះយើងក៏បានធ្វើការណែនាំជាប្រចាំក្រុមការដឹកនាំរបស់ឯកឧត្តមអង្គរដ្ឋអភិបាលនៃគណៈបាខេតដែលយើងអនុវត្តទៅលើគោលការណ៍ជាច្រើនដែលមានដូចខាងក្រោមគោលការណ៍ទី1គឺយើងបានយកគោលការណ៍នេះទៅអនុវត្តទៅលើមូលដ្ឋានដែលយើងបានផ្សព្វផ្សាយចេញជាជំហរទៅលើអធិការនគរបាលក្រុងស្រុករហូតដល់បញ្ជ្រាបទៅដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលដើម្បីលោកមានគោលការណ៍អនុវត្តគឺយើងបានផ្សព្វផ្សាយអប់រំ
ទៅលើប្រជាពលរដ្ឋក្នុងមូលដ្ឋានឲ្យគាត់បានយល់ដឹងពីផលប៉ះពាល់នឹងការរីករាលដាលនៃជំងឺ COVID-19 ដើម្បីបង្ការទប់ស្កាត់ជំងឺ COVID នេះដែលសម្ដេចតេជោបានប្រកាសឲ្យបងប្អូនយើងទៅទទួលវ៉ាក់សាំងដើម្បីការពារអ្នកនេះគឺកម្លាំងនគរបាលយើងបានបន្តកិច្ចការងាររបស់ខ្លួនរហូតដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលដោយបានជម្រាបជូនខាងដើមគឺប៉ុស្តិ៍នគរបាលរដ្ឋបាលរបស់ខ្ញុំនោះដូចមានវីដេអូនៅឡើយទេណាដែលយើងបានដើរផ្សព្វផ្សាយទៅតាមខ្នងផ្ទះរួចហើយយើងបានប្រើប្រាស់បាទមានមធ្យោបាយដូចជាម៉ូតូរថយន្តម៉ូតូកង់បីដែលយើងរៀបចំជាសំឡេងដាក់នៅក្នុង memory ហើយឲ្យគាត់ចាក់មីក្រូដើម្បីផ្សាយឲ្យគាត់ទទួលវ៉ាក់សាំងទទួលវ៉ាក់សាំងដើម្បីចូលរួមបាទជាមួយអាជ្ញាធរមានសមត្ថកិច្ចជាពិសេសគណៈកម្មការ COVID ដើម្បីឲ្យគាត់មកទទួលយកវ៉ាក់សាំងហើយអាការដែលប្រើនៅសំឡេងដែលយើងបង្កើតទៅក្នុង memory ដើម្បីចាក់នេះក៏យើងចាក់ផ្សព្វផ្សាយអ្នកដែលមកថ្មីដែរផ្សព្វផ្សាយពីការជួយបង្ហាញប្រព័ន្ធព័ត៌មានតាកតោងតាមទូរស័ព្ទ hotline របស់នគរបាលបើមានបងប្អូនណាដែលគាត់ធ្វើការវិលត្រឡប់ពីក្រៅប្រទេសចូលក្នុងសហគមន៍វិញគឺជួយប្រាប់ពីអត្តសញ្ញាណដើម្បីយើងឲ្យគណៈកម្មការ COVID នឹងយកគាត់មកធ្វើចាត់តារិស័កដោយឡែកក្រៅឲ្យឆ្ងាយពីសហគមន៍គាត់ជាវិញការឆ្លងអានឹងគឺយើងបានធ្វើដូចគ្នាហើយអាការដែលស្រោចវ៉ាក់សាំងនេះខ្ញុំត្រឡប់ទៅក្រោយវិញតិចដែរគឺថាយើងបានធ្វើទាំងលើកទី1ទី2ទី3ទី4ទី5គឺថាជួយចូលរួមបាទដើម្បីធ្វើការទប់ស្កាត់ការរីករាលដាលឆ្លងជំងឺ COVID ចូលសហគមន៍នេះនេះជាចំណុចមួយចំណុចមួយទៀតពាក់ព័ន្ធនឹងបញ្ហាតាមព្រំដែនបញ្ហាព្រំដែននេះគឺយើងបានធ្វើកិច្ចការងារនេះយ៉ាងសកម្មហើយអនុវត្តយ៉ាងម៉ឺងម៉ាត់បំផុតទៅតាមបទបញ្ជារបស់រដ្ឋាភិបាលថាដឹកនាំរបស់ក្រសួងមហាផ្ទៃដែលមានសម្ដេចក្លាហោមជាប្រមុខលោកបានដាក់ចេញនូវគោលការណ៍មកហើយយើងអនុវត្តគ្រប់សេចក្តីណែនាំជាពិសេសគឺបទបញ្ជាយ៉ាងម៉ឺងម៉ាត់របស់ឯកឧត្តមនាយឯកឧត្តមសេនាគិស្នងការនគរបាលជាតិបន្ទាត់ព្រំដែនយើងគឺថាយើងបានរឹតបន្តឹងដោយសហប្រតិបត្តិការជាមួយនឹងកងកម្លាំងឬហាត់ខេតកងកម្លាំងកងយុទ្ធពលខេមរៈភូមិន្ទដែលមានសមត្ថកិច្ចចូលជើងទីនោះយើងសហការដើម្បីទប់ស្កាត់នៃការឆ្លងអែនខុសច្បាប់ហើយនៅតាមព្រំដែននឹងក៏យើងបានរៀបចំជាមណ្ឌលដើម្បីធ្វើតេស្តបឋមនៅតាមច្រកដូចជាច្រកបឹងគួនច្រកអូបាជន់ហើយនិងច្រកម្លៃយើងបានត្រៀមគណៈកម្មការនៅទីនោះក្នុងគណៈកម្មការនោះក៏មានកងកម្លាំងនគរបាលយើងចូលរួមដើម្បីជួយសម្របសម្រួលក៏ដូចជាការពារក៏ដូចជាទប់ស្កាត់រាល់វិធានការដែលកើតឡើងដោយយថាហេតុណាមួយដើម្បីធានាឲ្យបាននៃកិច្ចប្រតិបត្តិការរបស់គណៈកម្មការ COVID ឲ្យបានជោគជ័យទៅតាមសេចក្តីណែនាំរបស់ថ្នាក់ដឹកនាំយើងនេះជាភាពជោគជ័យជាការពិតណាស់យុទ្ធសាស្ត្រនៃការទប់ស្កាត់តាមបណ្ដាតំបន់ស្មុគស្មាញតំបន់ប្រឈមខ្ពស់នៃការចល័តរបស់ប្រជាពលរដ្ឋនៃប្រទេសទាំងពីរព្រះរាជាណាចក្រកម្ពុជានិងប្រទេសថៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានបែងចែកតំបន់ទំនួលខុសត្រូវសម្រាប់កងកម្លាំងនគរបាលនៃវរៈស្នាតូចការពារព្រំដែនគោកឲ្យសហការជាមួយអង្គភាពពាក់ព័ន្ធធ្វើការល្បាតនិងអប់រំសព្វសាយអំពីផលប៉ះពាល់និងហានិភ័យដែលកើតឡើងដោយសារបញ្ហាផ្សេងៗដែលងាយកើតមានឡើងគ្រោះថ្នាក់នៃការឆ្លងដែនខុសច្បាប់ដល់ប្រជាពលរដ្ឋ
ក៏ដូចជាបង្ក្រាបនិងលុបបំបាត់ឲ្យខាន់តែបាននៅរាល់ភាពអសកម្មនានាតាមខ្សែបន្ទាត់ព្រំដែននៃប្រទេសទាំងពីរព្រះរាជាណាចក្រកម្ពុជានិងប្រទេសថៃព្រមទាំងធ្វើការចាប់ឃាត់ខ្លួនបញ្ជូនមេខ្ចលដែលបាននាំប្រជាពលរដ្ឋឆ្លងដែនដោយខុសច្បាប់និងពុំអនុវត្តតាមវិធានសុខាភិបាលក្នុងដំណាក់កាលដ៏លំបាកនោះផងដែរខ្ញុំថែរក្សាសន្តិភាពសន្តិសុខដើម្បីធានាឲ្យបាន 100% ជួនការរស់នៅសុខដុមរមនារបស់ប្រជាពលរដ្ឋយើងកាលណាតែមានសុខសន្តិភាពគឺយើងមានការអភិវឌ្ឍហើយក៏មានទំនុកចិត្តពីក្រមវិនិយោគដែលគាត់មកធ្វើវិនិយោគក៏ដូចជាការឆ្លងកាត់ក្នុងភូមិសាខេតទីមានជ័យគឺយើងបានរៀបចំកិច្ចការងារជាច្រើនទីមួយគឺយើងបានយកផែនការទាំងឡាយរបស់រដ្ឋាភិបាលរបស់ក្រសួងហាផ្ទៃជាពិសេសគឺផែនការសកម្មភាពផែនការយុទ្ធសាស្ត្ររបស់គណៈស្នងការនគរបាលជាតិដើម្បីអនុវត្តគឺយើងរៀបចំកិច្ចការងារការពារសន្តិសុខជាប្រចាំបែងចែកទួនាទីភារកិច្ចដែលខ្លួនមានគឺថាឲ្យអនុវត្តឲ្យបានជោគជួនទីពីរយើងមានទូរស័ព្ទhotline ប្រចាំជាហើយកងកម្លាំងនគរបាលទូទាំងខេត្តទីមានជ័យដែលនៅក្នុងទីរួមខេត្តនេះក៏មានកម្លាំងការឡាយជំនាញយើងបានប្រចាំការ24ម៉ោងឬ24ម៉ោងដែលយើងបែងចែកក្រុមប្រចាំបញ្ជាបាទគឺថាយើងចែងទៅគោលដៅក្នុងភូមិសាខេតយើងយកចំណុចគោលដៅមួយចំនួនដែលថាយើងអាចមានហានិភ័យឬក៏ជាកលែងដែលអាចគឺថាមាននឹងមានបាត់ល្មើសកើតឡើងហើយយើងដាក់កម្លាំងដើម្បីត្រួតសភាពការដោះស្រាយបើមានបញ្ហាកើតឡើងហើយកម្លាំងយើងទាំងអស់គឺថាយើងប្រចាំការរហូតដល់ម៉ោង12ដោយឡែកយើងគោលដៅសំខាន់ដែលគិតថាជាអាចមានគម្រិតឆ្ងាយពីទីតាំងសមត្ថកិច្ចយើងដាក់ឲ្យគាត់សម្រាប់ជាប្រចាំនៅទីនោះ24ម៉ោងហើយក្រុងស្រុកក៏អនុវត្តបែបនេះដែរគឺលោកចាញ់ល្បាតជាប្រចាំដូចគ្នារហូតដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលដើម្បីធ្វើការបង្ការទប់ស្កាត់នៅបាត់ល្មើសនានាដែលកើតឡើងហើយបើសិនណាចកើតឡើងក៏យើងដោះស្រាយបានដែរនេះសូមជម្រាបជូនអញ្ចឹងហើយទន្ទឹមនឹងកិច្ចការងារចាញ់បាត់បញ្ជានេះយើងក៏បានមានការដាក់ចាញ់នៅគូការជាច្រើនដូចជាការទម្លើងផែនទីរដ្ឋបាលក្រុងទម្លើងផែនទីក្រុងទាំងមូលបាទក្រុងស្រុកដោយលេខពោះឃុំសង្កាត់ក៏យើងបានបញ្ជាឲ្យនគរបាលឃុំសង្កាត់ទៅលើផែនទីរដ្ឋបាលបាទក្នុងដែនសមត្ថកិច្ចរបស់ខ្លួននឹងដើម្បីធានានៃការគ្រប់គ្រងទាំងការស្នាក់នៅប្រជាពលរដ្ឋខ្មែរក៏ដូចជាការស្នាក់នៅរបស់ជនបរទេសទាំងវែងទាំងខ្លីនឹងជាអចិន្ត្រៃយ៍ដើម្បីយើងឲ្យបានដឹងច្បាស់ពីអ្នកដែលចំណាក់និងចំណូលនៅក្នុងដែនសមត្ថកិច្ចអញ្ចឹងការងារនេះគឺយើងគ្រប់គ្រងតាំងពីថ្នាក់ប៉ុស្តិ៍រដ្ឋបាលរហូតមកដល់ថ្នាក់ខេត្តនឹងជាបញ្ហាមួយបញ្ហាពីរគឺយើងមានផែនការជាក់លាក់ក្នុងការប្រជុំដកពិសោធន៍ប្រចាំខែត្រីមាសឆមាសគឺថាយើងបានណែនាំដល់កម្លាំងជារួមជាពិសេសគឺកម្លាំងជំនាញសន្តិសុខព្រំពាន់នឹងប៉ុស្តិ៍នគរបាលរដ្ឋបាលដែលមានទីតាំងជាប់ទីប្រជុំជនដែលមានលទ្ធភាព
អាចបំពាក់កាមេរ៉ាបានន័យថាកាមេរ៉ាសុវត្ថិភាពបច្ចុប្បន្ននេះបំរើទៅលើកិច្ចការងារនគរបាលជាច្រើនអញ្ចឹងឲ្យគាត់បំពាក់កាមេរ៉ាសុវត្ថិភាពដើម្បីយើងជាជំនួយទៅដល់ការស៊ើបអង្កេតការស្រាវជ្រាវភស្តុតាងនានាដែលមានការពាក់ព័ន្ធនឹងបទល្មើសដើម្បីបំរើឲ្យកិច្ចការងារនគរបាលយើងបានជំរុញជាពិសេសគឺយើងបានដើរផ្សព្វផ្សាយទៅលើទីប្រជុំជនកន្លែងគឺស្ថានរញ្ញធុផ្សេងផ្សេងកន្លែងគឺស្ថានសិក្សាផ្សេងផ្សេងហើយក៏ដូចជាទីផ្សារដែលមានការប្រមូលផ្ដុំមនុស្សច្រើនក្នុងការធ្វើអាជីវកម្មគឺយើងបានណែនាំដើម្បីងាយស្រួលហើយក៏ដូចជាការពៀទ្របសម្បត្តិរបស់គាត់ខ្លួនគាត់ផ្ទាល់ផងហើយក៏ងាយស្រួលក្នុងកិច្ចការងារបំរើឲ្យការងារស្រាវជ្រាវនគរបាលផងហើយមួយទៀតនោះគឺយើងបានធ្វើជាប្រចាំគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង7ដែលបានដាក់ចេញដោយរាជរដ្ឋាភិបាលគឺថាយើងបានជំរុញឲ្យពុះនគរបាលរដ្ឋបាលធ្វើការផ្សព្វផ្សាយជាប្រចាំទៅលើភូមិឃុំរបស់ខ្លួនដោយយើងមានប្រកាន់ទៅលើនិន្នាការអ្វីទាំងអស់ធ្វើយ៉ាងម៉េចធានាឲ្យបានភូមិឃុំរបស់ខ្លួននឹងមានសុវត្ថិភាពល្អទៅតាមលក្ខណៈសម្បត្តិទាំង7ក្នុងភេករបស់ស្នងការដ្ឋាននគរបាលខេត្តព្រះវិជ័យយើងបានបំពាក់តាំងពីហតឡាញប្រចាំការបំពាក់នៅលេខទូរស័ព្ទថ្នាក់ដឹកនាំសំខាន់សំខាន់មួយចំនួនដែលយើងជួយសង្គ្រោះបន្ទាន់ដូចជារថយន្តអគ្គិភ័យមកលេខអត្តការគូបាក្រុងស្រុកដែលមានទីតាំងនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនគឺឲ្យបំពាក់ហើយយើងបិទជា sticker បិទជា sticker លេខទូរស័ព្ទជុំជន់ដើម្បីឲ្យបងប្អូនជាពលរដ្ឋដែលគាត់មានហេតុការណ៍អីកើតឡើងដើម្បីសុំជំនួយអន្តរាគមន៍ពីគូបាគឺយើងងាយស្រួលក្នុងការទំនាក់ទំនងដើម្បីផ្ដល់ពលមានអានឹងយើងបានអនុវត្តដែរហើយក្នុងនោះដែរក៏យើងមានវិធានការជំនាញវិធានការជំនាញដែលមានជាច្រើនតែក្នុងនេះខ្ញុំលើកមួយអន្លើទេខ្លីៗទេគឺថាយើងធ្វើការត្រួតពិនិត្យលើមុខសញ្ញាគោលដៅទាំងអស់ដែលជាប្រភេទកខគោសំខាន់នៅក្នុងមូលដ្ឋានបានន័យថាមុខសញ្ញាចាស់ចាញ់ពីពន្ធនាគារហើយគាត់មិនរៀងចាស់យើងតាមដានធ្វើការត្រួតពិនិត្យគាត់អានមួយទៀតមុខសញ្ញាប្រភេទខគឺជាមុខសញ្ញាដែលគាត់មានសកម្មភាពមានសកម្មភាពហើយយើងកំពុងតែរកផតាដាក់បន្ទុកគាត់ហ្នឹងគឺយើងធ្វើការគ្រប់គ្រងពីការទំនាក់ទំនងនិងសកម្មភាពរបស់គាត់ហើយប្រភេទគោនេះគឺថាជាមុខសញ្ញាដែលមានឯកការចាប់ខ្លួនដែលមានអីហើយនេះតែគាត់ហ្នឹងរត់គេចមុខសញ្ញាទាំងអស់ដែលខ្ញុំបានជម្រាបជូនខាងលើនេះគឺថាយើងធ្វើការគ្រប់គ្រងធ្វើការតាមដានជាប្រចាំដើម្បីយកមកអនុវត្តក្នុងវិធានការច្បាប់វិធានការជំនាញហើយយើងក៏ធ្វើការគ្រប់គ្រងនៅបញ្ហាបញ្ជីក្មេងទំនើងដែរទុកក្មេងទំនើងយើងដឹងស្រាប់ហើយយុវជនសម័យថ្មីនេះគាត់វាមានការទំនើបកម្មជាមួយនឹងសម្ភារៈមធ្យោបាយផ្សេងៗទៅហើយជាពិសេសគាត់អាចប្រើប្រាស់សម្ភារៈហើយក៏ប្រើប្រាស់នៅអ្វីដែលជាអំពើខុសច្បាប់នឹងការទទួលសេពគ្រឿងស្រវឹងអីផ្សេងផ្សេងអាចបង្កឲ្យមានហិង្សាគាត់អាចប្រមូលផ្ដុំជាក្រុមជាបកជាពួកដែលអាចបង្កើតឲ្យមានបាត់ល្មើសផ្សេងផ្សេងនោះយើងក៏ធ្វើការគ្រប់គ្រងគាត់ដែរគ្រប់គ្រងគាត់ចងជាក្រុមទៅតាមទម្រង់ក្មេងទំនើងអានេះយើងគ្រប់គ្រងហើយមួយទៀតគឺតាមទូស្ថានរោងចក្រអីផ្សេងផ្សេងទាំងអស់នោះគឺថាយើងតែងតែធ្វើការល្បាតជាប្រចាំដើម្បីក្តាប់មើលពីបាតុភិបផ្សេងៗដែលវាអាចនឹងកើតឡើងបាទនៅក្នុងទីនោះនេះជាគោលការណ៍ជាច្រើន
ដែលយើងបានអនុវត្តនៅក្នុងកិច្ចប្រតិបត្តិការផ្សេងផ្សេងទៀតខ្ញុំមិនអាចរៀបរាប់អស់ទេក្នុងកិច្ចការងារស្នូលរបស់គោបាលតែគុណថាសកម្មភាពជាច្រើនដែលខ្ញុំបានជម្រាបជូនខាងដើមនេះជាទិសដៅមួយគឺដើម្បីធានាឲ្យសន្តិសុខសណ្ដាប់ធ្នាប់ក្នុងខេត្តបន្ទាយមានជ័យមានសុវត្ថិភាពល្អអាស្រ័យហេតុនេះហើយទើបតែមានសុវត្ថិភាពល្អបែបនេះហើយទើបវិនិយោគក៏ដូចជាការទៅមកបណ្ដាក់ទុនរុស្ស៊ីក៏ដូចជាការស្នាក់នៅការឆ្លងកាត់ជាពិសេសគឺការរស់នៅជាប្រចាំរបស់ប្រជាពលរដ្ឋយើងទូទាំងខេត្តបន្ទាយមានជ័យនេះគឺមានសន្តិសុខសណ្ដាប់ធ្នាប់ល្អដែលមានការទុកចិត្តបាទទើបមានការអភិវឌ្ឍបាទសូមអរគុណកងកម្លាំងនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានបំពេញភារកិច្ចរួមមានគ្រប់គ្រងសភាពការតាមព្រំដែនជាប្រចាំទប់ស្កាត់បទល្មើសលើគ្រប់រូបភាពទប់ស្កាត់ការចរាចរណ៍ជួញដូរមនុស្សនិងអនិច្ចជនទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍ដោយចូលរួមគ្រប់សកម្មភាពអន្តរាគមន៍បានយ៉ាងទាន់ពេលវេលាប្រកបដោយប្រសិទ្ធភាពនិងទំនួលខុសត្រូវក្រៅអំពីដៃម្ខាងការពារសេចក្តីសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈជូនដល់ប្រជាពលរដ្ឋដៃម្ខាងចូលរួមចំណែកគ្រប់សកម្មភាពរបស់សង្គមស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យក៏បានអភិវឌ្ឍកសាងស្ថាប័នរបស់ខ្លួនចាប់ពីស្នងការដ្ឋាននគរបាលអធិការដ្ឋាននគរបាលក្រុងស្រុកនៃខេត្តបន្ទាយមានជ័យរហូតដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលតាមមូលដ្ឋានរបស់ប្រជាពលរដ្ឋដោយធ្វើយ៉ាងណាផ្ដល់ជូននូវភាពកក់ក្ដៅនិងទំនុកចិត្តពិតប្រាកដជូនដល់ប្រជាពលរដ្ឋសណ្ដាប់ធ្នាប់សាធារណៈនិងសន្តិសុខនៅក្នុងក្រុងវត្តប៉ែតនេះគឺខ្ញុំបានរៀបចំកម្លាំងល្បាតជាប្រចាំទាំងថ្ងៃទាំងយប់ដើម្បីបម្រើបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានក៏ដូចជាភ្ញៀវទេសចរអន្តរជាតិដែលកាត់បានមកស្នាក់នៅទីក្រុងប៉ោយប៉ែតបានល្អនៅកម្លាំងយើងខ្ញុំប្រចាំការ24ម៉ោង24ម៉ោងនៅតាមគោលដៅនីមួយៗនិងអង្គភាពចំពោះសេវារដ្ឋបាលនៅអង្គភាពយើងខ្ញុំនេះគឺយើងខ្ញុំក្នុងសង្កាត់មាន5សង្កាត់មាន5សង្កាត់នឹងបែងចែកប៉ុស្តិ៍ចំនួន5អញ្ចឹងសេវារដ្ឋបាលកម្លាំងប៉ុស្តិ៍យើងបានទទួលកាត់យ៉ាងរាក់ទាក់ណានៃសេវារដ្ឋបាលដូចជាសភៅគ្រួសារនឹងស្រាក់នៅហើយក្នុងនោះក៏ដែរក្នុងអត្តកថានេះខ្ញុំបានទទួលសេវារដ្ឋបាលដូចជាធ្វើអត្តសញ្ញាណប័ណ្ណជាប្រចាំពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងនៅប៉ោយប៉ែតនេះមានការងាយស្រួលក្នុងការធ្វើអត្តសញ្ញាណប័ណ្ណនៅក្នុងក្រុងប៉ោយប៉ែតក៏ដូចជាសភៅគ្រួសារសភៅគ្រួសារខ្ញុំមិនអោយលើសពី3ថ្ងៃទេយ៉ាងយូរបំផុតគឺ3ថ្ងៃគឺខ្ញុំនឹងទៅបាននៃសិពសភុករសានិងសវរដ្ឋបាលជូនប្រជាពលរដ្ឋគ្មានអីដែលកក់ស្ទះទេគឺឲ្យបងប្អូនប្រជាពលរដ្ឋកាត់ធ្វើកាត់ដែលបានល្អដើម្បីក្រុងប៉ោយប៉ែតយើងនេះសេវាការផ្ដល់សេវាសាធារណៈរបស់អត្តកាធានអត្តកាធានរបស់យើងពាក់ព័ន្ធនឹងការផ្ដល់សេវាសាធារណៈគឺមានដូចជាសភុស្នាក់នៅសភៅគ្រួសារហើយនឹងការបំពេញបែបបទថតផ្ដាល់នៅអតសញ្ញាណប័ណ្ណបញ្ហានេះក៏ឡងមកពាក់ព័ន្ធនឹងការថតផ្ដាល់អតសញ្ញាណប័ណ្ណនេះគឺយើងបានធ្វើផែនការណាយើងបានធ្វើផែនការចុះទៅដល់ភូមិសង្កាត់តែម្ដង
ៀងវាងឲ្យគាត់ឡើងមកថតដល់កលាធិការនោះគឺវាខាតពេលវេលារបស់គាត់អញ្ចឹងហើយកន្លងមកនេះអធិការដ្ឋានបានរៀបចំផែនការឲ្យជំនាញហ្នឹងគឺថាសហការជាមួយឃុំសង្កាត់ចុះថតផ្ទាល់ដល់មូលដ្ឋានជៀសវាងការគាត់ចំណាយពេលមកថតដល់កន្លែងយើងនេះអញ្ចឹងយើងបានដឹកម៉ាស៊ីនដឹកអីហ្នឹងទៅថតដល់មូលដ្ឋានកន្លងមកហើយពាក់ព័ន្ធនឹងសិផលស្នាក់នៅហៅថាក2ហើយនឹងសិផលគ្រួសារក4កន្លងមកសិផលស្នាក់នៅក2នេះគឺសូមហតីបានបកគលសិទ្ធឲ្យអធិការដ្ឋានជាអ្នកចុះអត្តលេខាដោយទទួលនៅសំណុំពររបស់ប្រជាពលរដ្ឋណាដើម្បីឲ្យប្រជាពលរដ្ឋកាន់តែមានភាពងាយស្រួលលឿនអញ្ចឹងអាក2នេះសិផលក2នេះគឺបានបកគលសិទ្ធសម្រាប់នៃការចុះអត្តលេខាលើក2នេះទៅដល់ប៉ុស្តិ៍ពោបាលរដ្ឋបាលបច្ចុប្បន្ននេះពាក់ព័ន្ធនឹងសិផលគ្រួសារក4គឺការចុះអត្តលេខាលើក4គឺត្រឹមថ្នាក់អធិការដើម្បីឲ្យសេវានោះវាកាន់តែជិតប្រជាពលរដ្ឋទី2ធំគឺពាក់ព័ន្ធនឹងការផ្ដល់សេវាហើយនឹងការជួយអន្តរាគមន៍ពេលដែលមានហេតុការណ៍អីកើតឡើងរៀបចំនៅកម្លាំងត្រៀមអន្តរាគមន៍ហើយនឹងចុះបង្ក្រាបបានទាន់ពេលវេលាកន្លងមកពាក់ព័ន្ធបញ្ហាការកសាងបាទនឹងការអភិវឌ្ឍទីតាំងជួជឿងរបស់កងកម្លាំងនគរបាលរបស់យើងគ្រប់ដំណាក់ឋានៈដើម្បីខាត់ជិតជោគជាបរិវត្តទាំងនេះគឺយើងបានអនុវត្តដោយយកចិត្តទុកដាក់បំផុតទៅតាមអនុសាសន៍ណែនាំរបស់សម្ដេចក្លាហោមឧបនាយករដ្ឋមន្ត្រីរដ្ឋប្រែកសុមហាផ្ទៃគិរស្នងការនគរបាលជាតិដែលដឹកនាំដោយអៃដាមនេះដាមស្នៃស្ទេបនិតនេត្រវឿនដែលលោកតែងតែជំរុញឲ្យកងកម្លាំងយើងទាំងអស់បានការកសាងអង្គភាពដើម្បីជាជំរោគរឹងមាំមូលដ្ឋានរឹងមាំសម្រាប់បំរើលើកិច្ចការងារប្រចាំការរបស់កងកម្លាំងនគរបាលក្នុងន័យនេះដែរគឺថាយើងបានអនុវត្តរួចហើយជាជំហានជំហានបានថាខ្ញុំនិយាយពីស្នងការដ្ឋាននេះទៅស្នងការដ្ឋាននេះយើងបានអាចដោយកញ្ញាជើញចូលមកដល់ឃើញហើយបានយើងរៀបចំផ្លូវទីធ្លាកន្លែងរបស់យើងហើយប្រព័ន្ធភ្លើងក៏យើងបានរៀបចំសារជាថ្មីដើម្បីឲ្យកងកម្លាំងគោបាល់យើងបានប្រើប្រាស់មានរបៀបរៀបរយហើយចំណតរថយន្តកញ្ញាជើញចូលមកឲ្យឆ្វេងដៃហ្នឹងបាទខ្ញុំក៏សាងថ្មីដែរកសាងថ្មីយើងចាក់បេតុងបង្ហាប់ដីកំហុកផុកជ្រុំនឹងឲ្យអស់ទៅយើងកសាងជាដំបូលដើម្បីឲ្យបងប្អូនថ្នាក់ដឹកនាំរហូតដល់ត្រីកូបាយើងដែលចូលមកបំពេញភារកិច្ចមានភាពងាយស្រួលក្នុងការទុកដាក់មធ្យោបាយហើយរួមទាំងបងប្អូនយើងទាំងអស់ប្រជាពលរដ្ឋភ្ញៀវកិត្តិយសទាំងអស់ដែលជួយចូលមកស្នងការឋានដើម្បីផ្សាយទៀតតងយើងមានលទ្ធភាពគ្រប់គ្រាន់មានការទុកចិត្តបាទមកលើកម្លាំងនគរបាលយើងហើយកន្លែងដាក់មធ្យោបាយគាត់ក៏មានដែរមានខាងឆ្វេងនេះរថយន្តខាងស្ដាំនេះម៉ូតូហើយតាមការឡាយផ្សេងផ្សេងខ្ញុំក៏បានរៀបចំកសាងជាថ្មីដើម្បីឲ្យបងប្អូននឹងចូលរួមគ្នាសហការគ្នាគៀងគូគ្រប់សប្បុរសជនដែលលោកមានការចូលរួមទាំងកងកម្លាំងគោបាល់យើងសហការគ្នាទៅកសាង
កសាងការិយាល័យប្រចាំថ្ងៃនេះជាសក្តីត្រូវការដែលយើងមិនអាចខ្វះបានអញ្ចឹងត្រូវតែរៀបចំដោយកញ្ញាអញ្ជើញចូលមកខាងឆ្វេងខាងស្ដាំថ្មីទាំងអស់ជាកសាងណាដែលមានបាក់បែកមិនអាចប្រើការកើតយើងរៀបចំជួសជុលថ្មីណាដែលយើងអាចជួសជុលកើតយើងជួសជុលឡើងវិញយើងរៀបចំឲ្យមានអញ្ចឹងហើយក្នុងនោះដែរក៏យើងបានកសាងថ្មីថ្មីមួយចំនួនដែរមួយចំនួនធំមានដូចជាបណ្ដាឡៃនៅខាងស្ដាំដៃកញ្ញាឃើញហើយបាទនៅក្រោមការជួយឧបត្ថម្ភដោយយកចិត្តទុកដាក់ខ្ពស់បំផុតរបស់អៃដាមនេះអៃដាមសណៃសតិនិតនេតវឿនលោកអោយលោកផ្ដាល់ថាវិការមកដើម្បីអោយធ្វើអាគារខាងស្ដាំដៃនោះកញ្ញាឃើញហើយណាអាគារនឹងដែលមានតតឹង9ម៉ែត្របណ្ដោយ12ម៉ែត្រហើយនឹងបន្ទប់ទឹក4បាទនឹងគឺអំណោយរបស់ឯកឧត្តមនាយឯកឧត្តមស្រីស្តេមនិតយើងបានកសាងរួចរាល់ហើយផ្នែកទៀតយើងមើលកន្លែងពុះប៉មយាមកញ្ញាខ្ញុំបានរៀបចំថ្មីបាទដើម្បីឲ្យបងប្អូនរបស់យើងនឹងធ្វើការស្នាក់នៅក៏ដូចជាការយាមកាមហើយខាងសាលដែលក៏សម្រាប់ខាងស្ដាំដៃនឹងខ្ញុំកំពុងតែធ្វើនៅបិទការ៉ូទៀតហើយនៅដាក់កញ្ចក់ហើយអានឹងក៏យើងកសាងថ្មីដែរកសាងថ្មីមិនដែរដើម្បីឲ្យបងប្អូនដែលគាត់នៅប្រចាំការនឹងគាត់អាចប្រដូវវេនគ្នាសម្រាប់នៅក្នុងនឹងបានហើយភ្ញៀវដែលមកទំនាក់ទំនងនៅស្ដាំដែរនោះក៏លោកអាចរងចាំនៅទីនោះបានបាទហើយមួយលើទៀតកញ្ញាឃើញហើយយើងបានចាក់បេតុងអស់ជាង10000មេត្រការ៉េដែលមានកម្រាស់មួយតឹកកន្លះហ្នឹងហើយជិត15000មេត្រការ៉េយើងបានចាក់ហើយក្នុងនោះដែរយើងបានរៀបចំឡើងវិញបាទជួសជុលបន្ថែមនៅអាសួនផ្កាកញ្ញាឃើញអាសួនផ្កានៅក្នុងបរិវេណរបស់យើងរៀបចំថ្មីដាំទៅដើម្បីបន្ថែមឲ្យមានសុខភាពបាទមានសុខភាពនៅក្នុងបរិវេណកន្លែងយើងបំពេញភារកិច្ចហើយអ្វីៗផ្សេងទៀតដូចជាការជួសជុលអាគារប្រជុំអីទាំងអស់ហ្នឹងបាទយើងបានកាយលុបកន្លែងតំបន់ដែលស្ទះទឹកខាងក្រោយដើម្បីបញ្ជាទឹកកុំឲ្យវាមានការលិចលង់នៅក្នុងស្នងការដ្ឋាននេះយើងបានរៀបចំអស់មែនទៅអធិការអស់ចូលជិត400000ក្នុងរយៈពេលជិត2ឆ្នាំនេះតែយើងក៏សាងជាជំហានជំហានឲ្យអធិការទាំងអស់នឹងបានពីខ្លួនខ្ញុំយានិព្រួយផ្ដើមរួមទាំងមានការចូលរួមឧបត្ថម្ភគ្រប់គ្រងពីបងប្អូនយើងទាំងអស់បាទគ្រប់វិជ្ជាឋានដែលគាត់មានចេតនាចង់ជួយយើងទាំងអស់នឹងក៏បានចូលរួមតិចទៅបានថវិកានឹងឡើងជិត400000ដូច390000ណា370000ខ្ញុំមិននេះទេតែប្រហែលជាប៉ុណ្ណឹងក្នុងការបាត់ចំណាយតែប៉ុណ្ណឹងយើងមិនទាន់នឹងឈប់ទេយើងនៅតែធ្វើបន្តជាជំហានឲ្យជាធ្វើតាមដំណាក់កាលរបស់យើងហើយអានេះយើងនិយាយមួយផ្នែកនៅក្នុងស្នងការមួយផ្នែកទៀតយើងបានធ្វើការណែនាំបន្តទៅដល់ក្រុងស្រុកឲ្យទៅពុះនគរបាលរដ្ឋបាលដើម្បីរៀបចំធ្វើការអភិវឌ្ឍទីកន្លែងបំពេញភារកិច្ចរបស់ខ្លួនហើយរួមទាំងផ្សារភ្ជាប់ជាមួយនឹងក្រមសីលធម៌របស់កងកម្លាំងគរបាលជាតិសុជីវធម៌នឹងការបាទទទួលយកការផ្ដល់សេវាជូនប្រជាពលរដ្ឋហើយនឹងការទទួលព័ត៌មាននិងទទួលបណ្ដឹងផ្សេងៗពីប្រជាពលរដ្ឋនឹងដើម្បីឲ្យមានភាពកក់ក្ដៅហើយឲ្យប្រជាពលរដ្ឋនឹងខិតជិតចូលមកជាមួយគរបាលហើយជាពិសេសទៀតនោះខ្ញុំបានធ្វើការណែនាំទៅតាមអនុសាសន៍របស់ថ្នាក់ដឹកនាំក្រសួងហាផ្ទៃក៏ដូចជាអគ្គស្នងការដ្ឋាននគរបាលជាតិគឺឲ្យនគរបាលពោះរដ្ឋបាលនេះដែលយើងចាត់ទុកថាជានគរបាលសហគមន៍នេះគឺអប់រំជាប្រចាំជាពិសេសគឺយកមូលដ្ឋានវិន័យ006របស់កងកម្លាំងនគរបាលជាតិមកធ្វើការណែនាំគាត់ហើយបន្ថែមជាមួយអនុសាសន៍ថ្នាក់ដឹកនាំផ្សេងៗដើម្បីឲ្យគាត់យល់
ពីទួនាទីភារកិច្ចរបស់គាត់ហើយឲ្យគាត់យល់ពីនគរបាលសហគមន៍ដើម្បីផ្ដល់នូវសេវាដែលពាក់ព័ន្ធនគរបាលហ្នឹងឲ្យមានភាពជឿទុកចិត្តពីប្រជាពលរដ្ឋនិងតម្លាភាពបំផុតតម្លាភាពបំផុតទាំងនេះហើយដែលធ្វើឲ្យនគរបាលខេត្តបន្ទាយមានជ័យរបស់យើងទាំងមូលខិតជិតចូលជាមួយនឹងស្ទប់មហាជនជាពិសេសគឺប្រជាពលរដ្ឋក្នុងខេត្តបាទជាការពិតណាស់ក្រោមការអនុវត្តដោយផ្ទាល់នឹងចំពោះមុខស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យក៏មានចក្ខុវិស័យនិងផែនការដ៏ច្បាស់លាស់មួយក្នុងការចូលរួមចំណែកជាមួយអភិបាលខេត្តបន្ទាយមានជ័យនិងរាជរដ្ឋាភិបាលកម្ពុជាការថែរក្សាសន្តិសុខសុវត្ថិភាពពិសេសគឺការរួមចំណែកថែរក្សាសុខសន្តិភាពដែលរកបានដោយលំបាកក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឲ្យបានជាដាច់ខាតនិងមានប្រសិទ្ធភាពបន្ថែមទៀតជាគោលការណ៍មូលដ្ឋានសំខាន់ហើយដែលយើងត្រូវអនុវត្តមែនទែនទៅគឺផែនការយើងមានស្រេចយើងនៅតែអនុវត្តនៅផែនការដែលរាជរដ្ឋាភិបាលបានដាក់ចេញហើយនឹងផែនការរបស់ក្រសួងមហាផ្ទៃមួយទៀតនោះនឹងផែនការយុទ្ធសាស្ត្ររបស់គណៈស្នងការដ្ឋានគរបាលជាតិរួមទាំងការចងអលណែនាំរបស់គណៈបញ្ជាការឯកភាពខេត្តដែលមានឯកឧត្តមអភិបាលខេត្តអង្គត្រីនៅទីនេះលោកជាអ្នកដឹកនាំគឺថាយើងនៅបន្តដោយយកចិត្តទុកដាក់បំផុតអនុវត្តតាមផែនការទាំងអស់ដែលមានហើយក្នុងនោះដែរក៏យើងនៅបន្តដោយយកចិត្តទុកដាក់ខ្ពស់ជំរុញដឹកនាំនៅវិធានការជំនាញការគ្រប់គ្រងមុខសញ្ញាវត្តមើលព្រំទន់ការគ្រប់គ្រងផ្នែកទំនើងការគ្រប់គ្រងទីផ្សារចរកម្មការគ្រប់គ្រងការស្នាក់នៅរបស់ជាប្រវត្តិការប្រមូលព័ត៌មានបាទគ្រប់ជុំជ្រោយទាំងក្រៅទាំងក្នុងដើម្បីធ្វើការសន្និដ្ឋានវាតម្លៃដាក់ចេញនូវផែនការជាក់ស្ដែងហើយមួយទៀតក៏យើងនៅតែបន្តនៅវិធានការរដ្ឋបាលការផ្សព្វផ្សាយអប់រំពីគ្រោះមហន្តរាយផ្សេងៗដែលអាចកើតមានដើម្បីបញ្ជាប្រព័ន្ធទំនាក់ទំនងបាទយើងផ្សព្វផ្សាយជាចំហដើម្បីឲ្យបងប្អូនជាប្រជាពលរដ្ឋនឹងមានទំនាក់ទំនងហើយការណែនាំឲ្យបំពាក់កាមេរ៉ាបាទហើយការបញ្ចុះកម្លាំងរបស់នគរបាលដែលបានជម្រាបជូនខាងដើមទៅតាមគោលដៅសំខាន់ៗទូទាំងខេត្តបាទនិយាយរួមគឺថាវិធានការជំនាញទាំងឡាយយើងត្រូវបានប្រើហើយយើងនៅប្រជុំដកអេពីសូតវាតម្លៃដាក់ចេញជាផែនការសកម្មភាពដែលយើងដកអេពីសូតពីឆ្នាំចាស់មកថាតើចំណុចខ្លាំងយើងមានកន្លែងណាមានអ្វីខ្លះយើងយកអនុវត្តបន្តចំណុចខ្វះខាតសម្រាប់ឆ្នាំថ្មីនេះយើងនឹងសិក្សាតើវាចំណុចខ្វះខាតនឹងដែលយើងអាចនិយាយបានថាវាជាចំណុចខ្សោយរបស់យើងយើងនឹងធ្វើការកែតម្រូវហើយបំពេញបន្ថែមដាក់នៅក្នុងផែនការសកម្មភាពរបស់យើងបាទដើម្បីឲ្យមន្ត្រីនគរបាលចំណុះស្នងការដ្ឋាននគរបាលខេត្តទៀនជ័យទូទាំងខេត្តនេះលោកអនុវត្តអញ្ចឹងយើងនឹងអាចធានាបាននូវសន្តិសុខសុវត្ថិភាពជុំជាប្រឹកក្នុងខេត្តទៀនជ័យបន្តទៅទៀតបាទកម្លាំងនគរបាលនឹងថ្នាក់ដឹកនាំនៃស្នងការដ្ឋាននគរបាលខេត្តទៀនជ័យទាំងអស់ខ្ញុំសូមសនុំពោតាមរយៈទូទស្សន៍ជ
ាតិកម្ពុជាដែលបានផ្ដល់បទសម្ភាសន៍នៅថ្ងៃនេះគឺថាក្នុងនាមជាស្នងការដ្ឋាននគរបាលខេត្តពេជ្រជ័យសូមអោយប្រជាពលរដ្ឋទូទាំងខេត្តក៏ដូចជានៅក្រៅខេត្តទាំងអស់មានអ្វីដែលពាក់ព័ន្ធនឹងខេត្តពេជ្រជ័យគឺថាផ្ដល់កិច្ចសហការនិងផ្ដល់នូវព័ត៌មានផ្សេងផ្សេងពាក់ព័ន្ធនៅបាយកលសកម្មភាពមុខសញ្ញាក្រមឧទាមពួកអមិត្តឬក៏ក្រមប្រដាប់អាវុធខុសច្បាប់ផ្សេងផ្សេងបាទដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខស្ដាប់ភ្នប់សង្គមជាពិសេសខេត្តពេជ្រជ័យសូមផ្ដល់កិច្ចសហការទៅតាមប្រព័ន្ធហតឡាញទី2គឺសូមសនុំពរទៅដល់ម្ចាស់គ្រឹះស្ថានអរញ្ញធក្រុមហ៊ុននិងកន្លែងអាជីវកម្មផ្សេងផ្សេងដែលមានការធ្វើជំនួញហើយកន្លែងដែលយើងគិតថានឹងអាចមានហានិភ័យពាក់ព័ន្ធនឹងការប្លន់ប្រដាប់អាវុធឬក៏ការលួចការអីផ្សេងផ្សេងបាទស្នើសុំឲ្យគាត់នឹងមេត្តាជួយដែលគាត់មានលទ្ធភាពបាទសុំទោសដែលគាត់មានលទ្ធភាពសំណុំពោសុំឲ្យគាត់ជួយដាក់កាមេរ៉ាកាមេរ៉ានឹងដូចខ្ញុំបានជម្រាបបញ្ញាពីដើមយ៉ាងវាបំរើឲ្យផលប្រយោជន៍ច្រើនណាស់បំរើឲ្យកិច្ចការពារទ្រព្យសម្បត្តិរបស់គាត់ក៏ដូចជាការបំរើឲ្យកិច្ចការងារស៊ើបអង្កេតរបស់នគរបាលដែរហើយតាមរយៈទូទាស់នេះស្នើសុំអានឹងសំខាន់បំផុតស្នើសុំឲ្យគាត់ជួយបំពាក់បាទមកដល់ថ្នល់ថ្នល់ទីសាធារណៈផងព្រោះតើគាត់ធ្វើសកម្មភាពឬគាត់ឡើងលើថ្នល់ហើយគាត់ចាប់តែនៅមុខផ្ទះបាននៅមុខផ្ទះហ្នឹងហើយអញ្ចឹងសូមឲ្យគាត់ចាប់ឲ្យមានទំហំធំហើយផលផុសបាទសូមតាមរយៈនេះផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋក្នុងខេត្តទីមន្ត្រីបាទអ្នកដែលពាក់ព័ន្ធទៅលើកន្លែងសំខាន់សំខាន់ដែលបានជម្រាបជូនពីខាងដើមហ្នឹងហើយសំណុំពរទី3គឺពាក់ព័ន្ធនឹងតាមស្ថានីយ៍ប្រេងឥន្ធនៈរោងចក្រសន្តាគារផ្ទះសំណាក់ឃ្លាំងស្តុកទំនិញផ្សេងផ្សេងគឺថាស្នើសុំបំពាក់ត្រៀមបង្ការទុកនៅបំពង់អគ្គិភ័យព្រោះយើងឃើញហើយគ្រប់មូលដ្ឋានក្នុងមួយឆ្នាំអត់ទេណាតែដូចឆ្នាំនេះស្ថានីយ៍ប្រេងឥន្ធនៈមួយនៅអូមបិលហ្នឹងដោយសារកម្លាំងយើងអន្តរាគមន៍ទាន់វាបើកុំអន្តរាគមន៍ទាន់អាចហានិភ័យធំណាស់អាចបន្ទុះស្តែនហើយប្រជាពលរដ្ឋនៅជុំវិញហ្នឹងច្រើនអាចបង្កឲ្យអគិភ័យនឹងលៀបកបាក់ផ្ទះនៃជិតខាងហើយអាចឈានទៅរត់ដល់ការបាត់បង់ជីវិតទៀតដោយសារតែអមម្ចាស់ស្ថានីយ៍ហ្នឹងលោកនៅក្នុងកន្លែងស្តុកសាំងចាញ់ឲ្យរួចតែកម្លាំងយើងអន្តរាគមន៍ទាន់ពេលវេលាតែបានពន្លត់អត់បន្ទុះស្តែនអត់អីនឹងកុំអីពិបាកអញ្ចឹងអាក្នុងដីនេះហើយបានខ្ញុំស្នើសុំបំពង់បណ្ឌិតអគិភ័យនេះយើងទិញយកមកត្រៀមទុកមើលពីទំហំបរិមាណនៅឃ្លាំងរបស់យើងនឹងហើយយើងប្រើប្រាស់នឹងហើយមកទទួលការណែនាំពីការឡាយជំនាញអគិភ័យប្រលោកមានជំនាញក្នុងការប្រើប្រាស់ការផ្ដាច់អាចកត់លោះបំពុំបាញ់នឹងបាទខ្លះគាត់ទិញដែរពេលដែលមានហេតុការទៅគេមិនដឹងថាបាញ់ដោយរបវិធីយ៉ាងម៉េចអញ្ចឹងស្នើសុំឲ្យគាត់នឹងមកធ្វើការទំនាក់ទំនងទទួលយកចំណេះដឹងផ្នែកជំនាញពលរដ្ឋអគិភ័យនេះបាទពីការឡាយជំនាញទៅដើម្បីបង្ការនៅការឆាបឆេះទី4គឺសំណុំពរអំពីអាណាព្យាបាលនិងអាមេបាស្របច្បាប់ទាំងឡាយដែលមានឥទ្ធិពលគ្រប់គ្រងទៅលើយុវជនយុវនារីសម័យថ្មីនេះណាសូមអប់រំគាត់ឲ្យនៅឆ្ងាយពីគ្រឿងញៀនបាទព្រោះគ្រឿងញៀនវាជាឥទ្ធិពលធ្ងន់ធ្ងរ
ទៅលើសន្តិសុខសង្គមហើយគ្រឿងញៀនវាធ្វើឲ្យផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សេដ្ឋកិច្ចជាតិហើយគ្រឿងញៀនក៏អាចបំផ្លាញគ្រួសារនិងខ្លួនគាត់ជាពិសេសស្ទើបយុវជនយើងគិតថាយុវជនជាអ្នកបន្តវេនដោយទំពាំងស្នងឫស្សីហើយបើទំពាំងនឹងចាប់ផ្ដើមមកស្អុយឲ្យឫស្សីអត់រឹងមាំទេអញ្ចឹងគឺថាយកឱកាសនេះសំណូមពរដល់អាណាព្យាបាលស្របច្បាប់ទាំងអស់បាទគ្រប់សហគមន៍នៅចំកាត់មិត្តញោមក្តីគឺថាណែនាំកូនក្មួយចៅរបស់ខ្លួនទាំងអស់ធ្វើយ៉ាងម៉េចនៅឲ្យឆ្ងាយពីគ្រឿងញៀនបាទសំណូមពរទី5ស្នើសុំឲ្យព្យាបាលរដ្ឋយើងទាំងអស់អានឹងក្តោបឲ្យនៃទាំង7ហ្នឹងគឺថាយើងអនុវត្តឲ្យព្រមគ្នានៅគោលនយោបាយស្ដីពីភូមិឃុំមានសុវត្ថិភាពខ្ញុំមានបរិយាយចំណុចទាំង7ហ្នឹងទេគឺថាសំណូមពរយើងមានស្មាតហ្វូនក្នុងដៃហើយមានការផ្សព្វផ្សាយនៅប៉ុស្តិ៍នគរបាលរដ្ឋបាលហើយយើងអនុវត្តឲ្យបានព្រមគ្នាដោយមានប្រកាន់អីទេដើម្បីធានាឲ្យភូមិឃុំទាំង67នៅក្នុងខេត្តរាជមន្ត្រីហ្នឹងធានាបានសុវត្ថិភាព 100% បាទហើយចំណុចចុងក្រោយចំណុចចុងក្រោយនេះគឺថាយើងសំណូមពរដល់ប្រជាពលរដ្ឋទូទាំងខេត្តរាជមន្ត្រីក៏ដូចជាខេត្តដែលជាប់ពាក់ព័ន្ធផ្សេងៗនឹងអាចឆ្លងកាត់ក្នុងខេត្តរាជមន្ត្រីគឺថាសំណូមពរឲ្យនំគ្នាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាច្បាប់ចរាចរណ៍ដែលបានចរាចរណ៍ផ្លូវគោកដែលចេញដោយអនុក្រឹត្យលេខ039ចុះថ្ងៃទី17ខែមីនាណាតែយើងឲ្យគោរពទាំងអស់គ្នាដើម្បីយើងថ្ងៃនេះថ្ងៃស្អែកគឺគ្មានការស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍បាទនេះខ្ញុំបាទសំណូមពរមានប៉ុណ្ណឹងហើយជាថ្មីម្ដងទៀតសូមផ្លែងនៅសេចក្តីអំណរអគុណជាអ្នកសម្រាប់ក្រុមការងារទូតជាតិកម្ពុជាដែលផ្ដល់កិច្ចសម្ភារមកដល់រូបខ្ញុំបាទថ្ងៃនេះហើយខ្ញុំបាទសូមអនុញ្ញាតគ្រប់ជូនពរដល់សម្ដេចឯកឧត្តមលោកជំទាវលោកស្រីទាំងអស់ដែលបានកំពុងនឹងទស្សនានៅបាត់សម្ភារក្នុងឱកាសនេះសូមប្រសិទ្ធពរជ័យសិរីមង្គលវិបុលសុខបាទមហាប្រសាដល់សម្ដេចឯកឧត្តមលោកទាវលោកស្រីដែលមានកញ្ញាជាពិសេសទៅទៀតនោះគឺសូមឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឃ្លានព្រឹកឡើយសូមអរគុណព្រះរាជាណាចក្រកម្ពុជាក៏ពិតជាមានភ័ព្វសំណាំងណាស់ដែលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីនាយោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានខិតខំគ្មានថ្ងៃយប់ប្រលប់រាត្រីគ្មានស្គាល់ថ្ងៃសម្រាកដើម្បីចូលរួមក្នុងការអភិវឌ្ឍប្រទេសកម្ពុជាឲ្យមានភាពល្បីល្បាញទាំងក្នុងតំបន់និងឆាកអន្តរជាតិ។